តសង្កេតជឿទីមេត្រីនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ធនាគារពិភពលោកដែលបានចេញព័ត៌មាន Fresh News ទៅទូទាំងនាថ្ងៃទី9ខែหาคมឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថាប្រធានធនាគារពិភពលោក World Bank ថ្មីប្រចាំកម្ពុជាផ្នែកជួយកម្ពុជាគ្រប់ក្រងផលប៉ះពាល់ពីការរីត្បាតជំងឺ COVID-19 ដើម្បីស្ដារសេដ្ឋកិច្ចឲ្យរស់ឡើងវិញ ធនាគារពិភពលោកហៅកថា World Bank បានតែងតាំងលោកស្រីមរិយុំសាលីមជាប្រធានគ្រប់គ្រងថ្មីប្រចាំនៅប្រទេសកម្ពុជាស្នងដំណែងពីលោកស្រីអង្គណាតដូប្រាជាដែលបានផ្លាស់ទៅធ្វើការថ្មីនៅប្រទេសម៉ុងដូវាក្រៅពីបានបំពញបេសកកម្មអរិយាពេល5ឆ្នាំជាប្រធានគ្រប់គ្រងការិយាល័យនៃធនាគារពិភពលោកនៅក្នុងរាជធានីភ្នំពេញតាមសេចក្តីប្រកាសព័ត៌មានរបស់ World Bank ដែលបានដ aign ព័ត៌មាន Fresh News ទៅទស្សនិកជននៅថ្ងៃទី9ខែសីហាឆ្នាំ2020 ມື້ນີ້បានឲ្យដឹងថាលោកស្រីសាលីមមើលការខុសត្រូវរួមពីលើកិច្ចការប្រចាំថ្ងៃរបស់ធនាគារពិភពលោកឈ្មោះរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍក្នុងនោះមានកញ្ចប់កម្រងនីតិកិតជាតម្លៃទឹកប្រាក់ស្របប្រមាណ1ក្បៀស1ប៊ីលៀនដុល្លារអាមេរិកដែលផ្នែកងារនីតិរបស់រដ្ឋាភិបាលកំពុងអនុវត្តតាមរយៈជំនួយហេដ្ឋារចនាសម្ព័ន្ធនិងបច្ចេកទេសពីធនាគារពិភពលោកកម្ពុជាទាំងនោះត្រូវបានរៀបចំដំណើរតាមអតិភិបអភិវឌ្ឍរបស់កម្ពុជាអមដោយ ដៅទី2របស់ធនធានគីពិភពលោកគឺដើម្បីកាត់បន្ថយភាពក្រីក្រនិងបង្កើនវិបុលភាពរួមសម្រាប់ប្រជាជនកម្ពុជាក្របខ័ណ្ឌភាពជាដៃគូរបស់ធនធានគីពិភពលោកសម្រាប់ប្រទេសកម្ពុជាសម្រាប់ដំណាក់កាលឆ្នាំ2019ដល់2023ផ្ដោតសំខាន់ទៅលើការបង្កើនប្រសិទ្ធភាពរបស់វិស័យសាធារណៈនិងលើកម្ពស់ការអភិវឌ្ឍវិស័យឯកជនលើការវេនាយកលើធនធានមនុស្សតាមរយៈការពង្រឹងលទ្ធភាពទទួលបានសេវាអប់រំនិងសេវា សុខាភិបាលមានគុណភាពសម្រាប់ក្មេងតូចលើការធ្វើវិបត្តិកម្មនិងបង្កើនផលិតភាពនៅក្នុងវិស័យកសិកម្មលើការលើកកម្ពស់ការប្រារម្យធនធានធម្មជាតិប្រកបដោយចាររាភិបាលនិងលើការពង្រឹងអភិបាលកិច្ចស្ថាប័ននិងការចូលរួមរបស់ពលរដ្ឋលោកស្រីមារីយ៉ាំសាលីមបានថ្លែងថាខ្ញុំមានសមណោះក្រៃលែងដែលបានមកកាន់ดำเนินថ្មីនេះហើយខ្ញុំកាន់តែរីករាយណាស់ដែរដែលបានត្រឡប់មកកម្ពុជាវិញនៅ17ឆ្នាំក្រោយគិតចាប់ពីពេលដែលខ្ញុំបានបិទចាប់ក ងារនៅកម្ពុជាក្នុងនាមជាប្រធានក្រុមនៃគម្រោងពាក់ព័ន្ធមូលនិធិសង្គមសម្រាប់ពង្រឹងសហគមន៍និងប្រយុទ្ធនឹងភាពក្រីក្រលោកស្រីប៉ាបន្ថែមទីថាខ្ញុំត្រៀមខ្លួនរួចជាស្រេចនឹងធ្វើការងារជាមួយសហសេវាកម្ពុជារបស់ខ្ញុំដើម្បីជួយប្រទេសកម្ពុជាគ្រប់គ្រងផលប៉ះពាល់នៃការរាតត្បាតជំងឺ Covid-19 រៀបចំមូលដ្ឋានសម្រាប់ការស្ដារសេដ្ឋកិច្ចឲ្យងើបឡើងវិញយ៉ាងស្វាហាប់និងកសាងភាពធន់សម្រាប់ទប់ទល់ជាមួយហេតុការអង្រួនកន្ត្រាក់សេដ្ឋកិច្ចនៅថ្ងៃ ខាងមុខក៏មានច່າផងដែរថាលោកស្រីមារីយ៉ាំសាលីមមានប័ត្រពិសោធន៍ការងារជាង20ឆ្នាំក្នុងធនិកាពិភពលោកក្នុងនោះក៏ពីពេលថ្មីថ្មីនេះលោកស្រីធ្លាប់កាន់តំណែងជាប្រធានគ្រប់គ្រងប្រចាំប្រទេសអាល់បាណីផងដែរការនៅកម្ពុជាពេលមុនលោកស្រីជាអ្នកឯកទេសផ្នែកអភិវឌ្ឍសង្គមនិងធនធានមនុស្សមុននៅលោកស្រីបន្តទៅបំពេញមុខងារនៅក្នុងតំណែងជាន់ខ្ពស់ផ្សេងផ្សេងនៅក្នុងផ្នែករៀបចំគោលនយោបាយប្រតិបត្តិការរបស់ធនិកាពិភពលោកនៅក្នុងស្ថានភាពកណ្ដាល ក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកលោកស្រីមានដ ாம் កំណើតនៅក្នុងប្រទេសតង់សានីមានសញ្ញាបត្រអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចនិងដំណែងអន្តរជាតិពីសាកលវិទ្យាល័យ John Hopkins និងជាបណ្ឌិតច្បាប់ចេញពីសាកលវិទ្យាល័យ Georgetown កម្មវិធីនេះឧបត្ថម្ភដោយធនធានា Esilida លោកនេះអាចបើកណេនី Esilida Mobile ដោយខ្លួនឯងនិងអាចប្រើប្រាស់បានភ្លាមភ្លាម